បាទសិស្សរំខានខ្ញុំបានយូរបាទដល់បានទីទីទីនៃការឆ្លងឆ្នាំមកបាញ់យកតំណែងទៅហ្នឹងមកពេជ្រយើងនេះឯងហ្នឹងបងប្អូនចង់មកលេងមកអូសំបានទេមកចូលរួមជាមួយនឹងការបាញ់កំជ្រួចអូឡូហ្នឹងអូប្រាំជួយជួយជួយមកណាជួយណាបាទបាទបាទខំមកជួយអូជួយដល់បងប្អូនអើយបាញ់មកយកពេញហ្នឹងតាំងពីម៉ោង6ល្ងាចឡើយដល់ម៉ោង9បាញ់ពី2ម៉ោងហើយបាទសូមអរគុណច្រើនបាទ